ថ្ងៃហ្នឹងយើងមកនិយាយរឿងខ្មោចទៀតហើយចំពោះរឿងខ្មោចដែលខ្ញុំចង់និយាយថ្ងៃហ្នឹងគឺពាក់ព័ន្ធជាមួយនឹងជំនាញផ្ទះយ៉ាអ្នកទាំងអស់គ្នាស្ដាប់អត់ច្រឡំទេរឿងខ្មោចដែលខ្ញុំនិយាយថ្ងៃហ្នឹងគឺពាក់ព័ន្ធជាមួយនឹងជំនាញផ្ទះបែបបុរាណហើយនៅក្នុងផ្ទះឈើអញ្ចឹងណាOK ឥឡូវចូលដល់សាច់រឿងយើងអឺកាលពី2ឆ្នាំមុនខ្ញុំជាមួយនឹងគ្រួសារខ្ញុំបានទៅលេងខេត្តកំពតអញ្ចឹងណាហើយពួកយើងបានធ្វើដំណើររយៈពេលប្រហែលជា2ម៉ោងយើងទៅដល់ហ្នឹងហើយបងថ្លៃខ្ញុំគឺគាត់បាន booking ជាមួយនឹងផ្ទះបែបបុរាណមួយដែលមានបន្ទប់3ហើយខ្ញុំគេងជាមួយនឹងម៉ាក់ប៉ាខ្ញុំអញ្ចឹងណាពេលដែលយើង booking ហើយយើងទៅដល់ខេត្តកំពតយើងបានដាក់អីវ៉ាន់អីធម្មតាប៉ុន្តែដល់ពេលយប់ពេលយប់ពេលដែលខ្ញុំចូលគេងជាមួយនឹងប៉ាម៉ាក់ខ្ញុំខ្ញុំបានទៅមុជទឹកអ្នកទាំងអស់គ្នាហើយបន្ទប់ទឹកហ្នឹងគឺរបៀបថាឈើបែបបុរាណហើយអឺរបៀបថាអត់មានទឹកផ្កាឈូកឯងយើងយកបោយកមកដួសចាក់នៅលើក្បាលអញ្ចឹងណាហើយចំពោះរឿងដែលខ្ញុំកើតឡើងហ្នឹងពេលដែលខ្ញុំមុជទឹកហ្នឹងខ្ញុំមានអារម្មណ៍ថាដូចមានអ្នកគេឈរក្រោយខ្នងខ្ញុំអញ្ចឹងហើយរបៀបថាមានអារម្មណ៍ត្រជាក់ត្រជាក់ណាអ្នកទាំងអស់គ្នាដូចថាយើងដួសទឹកមកដាក់លើក្បាលអញ្ចឹងមានអារម្មណ៍ថាអូត្រជាក់ភាចំហាយមកពីខាងក្រោយយើងហ្មងណាហើយដូចមានអ្នកគេឈរក្រោយយើង Hey, sweetness. ហើយពេលហើយខ្ញុំគិតថាមកពីខ្ញុំអារម្មណ៍ខ្ញុំឬក៏មិនអញ្ចឹងណាហើយដល់ពេលខ្ញុំចូលគេងកន្លែងគេងរបស់ខ្ញុំហ្នឹងគឺក្នុងបន្ទប់ខ្ញុំគេងមួយម៉ាក់ប៉ាខ្ញុំមានគ្រែពីរប៉ុន្តែគឺចម្លែកមែនតើក្នុងបន្ទប់ហ្នឹងគឺគេដាក់គ្រែប្រឆិតដោយថាផ្លូវចូលបន្ទប់កន្លែងហ្នឹងអញ្ចឹងគ្រែមួយចិត្តទ្វារគ្រែមួយទៀតនៅខាងចុងនោះប៉ុន្តែគេដាក់កញ្ចក់ទូដាក់កែនៅចំកណ្ដាលហើយកន្លែងដែលខ្ញុំគេងហ្នឹងណាគឺកញ្ចក់ហ្នឹងនៅទល់មុខហ្មងអ្នកទាំងអស់គ្នា អញ្ចឹងហៀវារៀងគួរឲ្យខ្លាចអញ្ចឹងណាខ្ញុំគេងចេះសម័យថាអូតិចខ្ញុំគេងទៅមានអ្នកណាគេនៅក្នុងកញ្ចក់ហ្នឹងទៅខ្ញុំគិតអញ្ចឹងណាហើយដល់ពេលយប់ឡើងអ្នកទាំងអស់គ្នាមែនណាខ្ញុំគេងនិយាយថាគេងលក់អីអញ្ចឹងណាតែខ្ញុំមានអារម្មណ៍ថាខ្ញុំយល់សប្តិដូចការពិតអញ្ចឹងពេលដែលខ្ញុំគេងហើយខ្ញុំបើកភ្នែកតិចតិចមកមើលទៅកញ្ចក់ហ្នឹងណាខ្ញុំឃើញមនុស្សស្រីបែបស្លៀកពាក់បែបបុរាណក្អៅពណ៌លឿងបួងសក់មានឈៀងហើយពាក់ក្បិនណាអ្នកទាំងគ្នាពណ៌លឿងទាំងអស់តែលឿងបែបលឿងចាស់ណាគាត់ឈរបែរមកមកខ្ញុំមកមើលមកខ្ញុំអញ្ចឹងណាអ្នកទាំងគ្នាមើលមិនចេះ Hey, sweetness. មើលមកអញ្ចឹងហ្មងមើលមកអញ្ចឹងហើយគាត់បានធ្វើដៃរំគាត់បានអញ្ចឹងទៅដល់ពេលហើយខ្ញុំចង់ស្រែកប៉ុន្តែពេលហ្នឹងខ្ញុំស្រែកអត់រួចទេហើយពេលហ្នឹងដូចថាមានគេសកត់យើងអញ្ចឹងណាដល់ពេលព្រឹកឡើងទៅខ្ញុំអត់មានអីកាត់ឡើងគ្រាន់តែថាគេលងអញ្ចឹងណាពេលដែលចេញពីកន្លែងគេងហ្នឹងទៅទៅដល់កន្លែងញ៉ាំបាយដល់ពាក់កណ្ដាលផ្លូវទើបខ្ញុំប្រាប់រឿងហ្នឹងទៅដល់ម៉ាក់ប៉ាខ្ញុំគ្រាន់តែខ្ញុំនិយាយរឿងហ្នឹងភ្លាមបងស្រីខ្ញុំគឺគាត់ឆ្លើយមកហ្មងដោយសារតែគាត់គេងបន្ទប់មួយទៀតគាត់ថាអឺហែងជួបរឿងបងដែរបងវិញគេងមួយប្តីបងវិញបងបើកភ្នែកមកដោយសារតែបន្ទប់ហ្នឹងមានគ្រែពីរបងស្រីខ្ញុំគាត់គេងជាមួយកូនប្តីគាត់គេងគ្រែម្នាក់ឯងគាត់បើកភ្នែកមកចិត្តភ្លឺប្រហែលជាម៉ោង4កន្លះគាត់ឃើញនារី4នាក់កំពុងតែចោមរោមស្វាមីគាត់ណាអ្នកនរគ្នាមានមួយស្បាច់ថ្ពាល់មានមួយអង្អែលក្បាលមានមួយកាន់ជើងមួយទៀតអោបប្តីគាត់គាត់ពេលហ្នឹងគាត់ភ័យមែនតើហើយចំពោះសម្លៀកបំពាក់នារី4នាក់ហ្នឹងគឺបែបបុរាណពណ៌លឿងដូចខ្ញុំកាន់ឃើញអញ្ចឹងគ្រាន់តែខ្ញុំឃើញនារីហ្នឹងតែម្នាក់គាត់ឃើញដល់តែ4នាក់ Oh my gosh គាត់ឃើញអញ្ចឹងហើយគាត់ចង់ងើបចង់និយាយទៅដាស់ប្តីគាត់ថាដាស់រួចដូចខ្ញុំអញ្ចឹងដូចគេមានគេមកសង្កត់ខ្ញុំអញ្ចឹងនិយាយទៅរឿងហ្នឹងគឺវាជួបជាក់ស្ដែងហ្មងនៅកំពតវាជារឿងពិតមែនពិតទេអ្នកនរគ្នាជាប្រភេទបែបផ្ទះបុរាណមួយដែលមានបន្ទប់3វាថាយើងជួលបែប private ឯកជនអញ្ចឹងណាដោយសារយើងមានគ្រួសារហើយបន្ទប់មួយមួយគឺបែបបុរាណឈើទាំងអស់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំគិតថាអ្នកដែលគាត់មកលងខ្ញុំហើយនឹងឲ្យបងស្រីខ្ញុំឃើញហ្នឹងគឺជាជំនាញផ្ទះអញ្ចឹងបើសិនជាយើងបូកសរុបទៅជំនាញផ្ទះក្នុងផ្ទះហ្នឹងគឺមាន5នាក់ពាក់អាវពណ៌លឿងទាំង5នាក់បួងសក់ទាំង5នាក់រឿងនេះគឺ2ឆ្នាំមុនអ្នកទាំងអស់គ្នាប្រហែលជាសម័យកូវីដដូចគ្នាដូចរឿងមុនអញ្ចឹងណាខ្ញុំមានអារម្មណ៍ថាអឲ្យឃើញស្រស់ស្រស់តែម្ដងគឺអត់មានលាក់ណាអ្នកទាំងអស់គ្នាជាពិសេសនោះគឺយើងងើបនិយាយហៅអឺដូចថាដាស់ម៉ាក់ប៉ាហើយយើងលោឡាអត់កើតគឺយើងនិយាយអត់លឺតែម្ដងដូចគេសង្កត់យើងអញ្ចឹងណាអញ្ចឹងចំពោះសាច់រឿងហ្នឹងអ្នកទាំងអស់គ្នាយកមិនដែរសម្រាប់ខ្ញុំ ខ្ញុំមានអារម្មណ៍ថាវាព្រឺសម្បុរខ្លាំងមែនតើដោយសារតែយើងគេងហើយមានកញ្ចក់នៅចិត្តយើងហើយឃើញគេមើលបែរមកយើងចឹងហ្មងអ្នកទាំងគ្នា OK អ្នកទាំងអស់គ្នាឥឡូវហ្នឹងសាច់រឿងយើងបានចប់ហើយអ្នកទាំងអស់គ្នាមានអារម្មណ៍មិនដែរបើសិនជាចូលចិត្តសាច់រឿងហ្នឹងកុំភ្លេចចុចបេះដូងហើយនិង follow ជាមួយ TikTok ខ្ញុំហើយនិង IG ខ្ញុំផង។ Bye bye អ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយណា។